នៅពេលដែលមានមតិលើកឡើងថាការចូលរួមរបស់ប្រជាប្រដ្ឋនេះចាញ់បោកឬក៏ស្ថិតនៅក្រោមការបោកឆោតរបស់រាជរដ្ឋាភិបាលតើវាជាការមួយប្រមាថទឹកចិត្តដល់ប្រជាពលរដ្ឋទេខ្ញុំគិតថាបើសិនជាពួកគាត់មិនស្រឡាញ់មិនស្នេហាជាតិមិនស្នេហាទឹកដីទេពួកគាត់ប្រហែលជាមិនហ៊ានក្នុងការបេះនៅចំណោឬក៏ចំណាយរបស់គាត់ដើម្បីមកចូលរួមជាមួយរាជរដ្ឋាភិបាលតើអាចជាការប្រមាថទឹកចិត្តរបស់ពួកគាត់មួយដែរទេនៅពេលដែលនិយាយបែបនេះបាទបាទអរគុណច្រើនពោះសំណួរដល់រសើបនេះសំណួរនេះខ្ញុំចង់បញ្ជាក់ជូនចាស់ជំនឿសំខាន់ណាបើសិនជាមនុស្សមានជំនឿទោះបីក្រអ្វីក៏ដោយតើបេះប្រមោចចូលទៅធ្វើបុណ្យធ្វើទានឬក៏បរិច្ចាគនៅអ្វីដែលគេចង់ធ្វើដែរទុយទៅវិញបើមនុស្សគ្មានជំនឿមនុស្សអត់ចង់ឬអត់ទុកចិត្តទោះមានលុយវល់លានដុល្លារក៏មិនធ្វើដែរបាទនេះជារឿងសំខាន់ណាយើងមើលបងប្អូនយើងអ្នកក្រអ្វីក៏ដោយលោកបណ្ឌិតនៅតែដាក់បាតអីទៅតាមលទ្ធភាពដែលគាត់មានអញ្ចឹងនៅពេលដែលមនុស្សយល់ពីជាតិយល់ពីហៅថាគំនិតស្នេហាជាតិស្រឡាញ់ជាតិអញ្ចឹងនៅពេលដែលមានមូលនិធិក៏ដោយមានគម្រោងផ្សេងផ្សេងក៏ដោយដែលជាគម្រោងសម្រាប់ស្ថាបនាជាតិដូចជាគម្រោងមូលនិធិសម្រាប់ស្ថាបនាផ្លូវព្រំដែនឬក៏តំបន់ព្រំដែននេះជាដើមហ្នឹងវាជាគម្រោងមួយក្នុងចំណោមគម្រោងស្ថាបនាជាតិដល់ទីទៀតអញ្ចឹងនៅពេលដែលប្រជាពលរដ្ឋគាត់មានទីមួយមានអាគំនិតហ្នឹងមានជំនឿហ្នឹងទីមួយគាត់និយាយឬក៏គាត់វិភាគលើកពីអាគំនិតល្អដើម្បីគ្រប់គ្រងទីពីរគាត់ចូលលុយចូលកាក់អីទៅតាមលទ្ធភាពដែលគាត់មានអញ្ចឹងឥឡូវសម្រាប់បងប្អូនដែលគាត់យល់ផ្ទុយឬក៏គណៈបកនយោបាយដែលយល់ផ្ទុយយល់ផ្សេងឬមួយក៏ជាចេតនាអាចថាធ្វើយ៉ាងម៉េចឲ្យវាខូចឈ្មោះឲ្យថយប្រជាប្រិយភាពរបស់គណៈបកកណ្ដាលអីជាដើមខ្ញុំគិតថាជាហ្គេមមួយដែលល្អលេងណាស់ដែលល្អលេងណាស់មានន័យថាម៉េចមានន័យថាទី1សំលេងរបស់គាត់ដែលមិនស្របខ្លះប្រឆាំងខ្លះហ្នឹងក៏វាជាការចាក់ចង្កេះជាការជំរុញឲ្យយើងថាធ្វើមូលនិធិឲ្យបានល្អធ្វើឲ្យបានល្អធ្វើឲ្យបានជោគជ័យចឹងអាសំដីដែលគាត់និយាយថ្ងៃក្រោយវានឹងលេងមានតម្លៃអញ្ចឹងថ្ងៃក្រោយទៀតគេលេងស្ដាប់អញ្ចឹងសម្រាប់ខ្ញុំអត់ខឹងទេនៅពេលបើសិនជាខ្ញុំជារដ្ឋាភិបាលខ្ញុំអត់ខឹងទេឲ្យគាត់លើកមកទៀតប៉ុន្តែយើងធ្វើឲ្យខុសពីអ្វីដែលគាត់ធ្វើយើងព្យាយាមបញ្យលប្រជាពលរដ្ឋហើយយើងព្យាយាមធ្វើអ្វីដែលជាមូលធិបរបស់យើងឲ្យវាទៅជាការពិតអញ្ចឹងអារឿងដែលគាត់និយាយមូលបកាច់និយាយបកស្រាយឲ្យគេយល់ច្រឡំយល់ខុសឬក៏មើលមិនល្អពីគម្រោងរដ្ឋាភិបាលចុងក្រោយគាត់នឹងអស់តម្លៃខ្លួនឯងខ្ញុំលើកឧទាហរណ៍ចុះរឿងភ្នំកូលែនរឿងភ្នំកូលែនរឿងទឹកលិចយ៉ាងមនុស្សជ្រួលត្បាល់ទីបំផុតឥឡូវហ្នឹងអ្នកព្រមភ្នំកូលែនអស់តម្លៃដូចស្អីដូចស្អីរឿងនិយាយមិនពិតហ្នឹងឥឡូវហ្នឹងរឿងហ្នឹងវាចេញមកទៀតហើយបាទរឿងហ្នឹងរឿងបោកផ្លិតអីហ្នឹងថ្ងៃក្រោយបោកផ្លិតតែបានអីអាគេលេងជឿអ្នកបោកផ្លិតហ្នឹងគេលេងជឿអ្នកនិយាយប្រទេសប្រាស់ហ្នឹងហើយហ្នឹងស្រួលយើងរដ្ឋាភិបាលក៏គួរតែស្វាគមន៍អ្នកដែលមានមតិផ្ទុយមតិខុសហ្នឹងហើយដើម្បីធ្វើឲ្យមូលនិធិរបស់យើងសម្រេចជោគជ័យជារួមទៅរដ្ឋាភិបាលមិនចាំបាច់ទៅយកចិត្តទុកដាក់ឬក៏ខ្វាយខ្វល់ច្រើនពេកទេការឆ្លើយតបបំផុតរបស់លោកនេះគឺថាធ្វើអ្វីឲ្យគេជាក់ស្ដែងតែម្ដងត្រឹមត្រូវយើងគ្រាន់តែស្ដាប់ចាត់ទុកថាជាសម្លេងរបោមសម្លេងរុយអីវាហោះទៅប៉ុន្តែយើងមិនបាច់ឈឺក្បាលមិនបាច់ទៅឆ្លើយតបនាំខាត់ពេកទេនាំតែខូចអារម្មណ៍ទេសំខាន់បញ្យលឲ្យប្រជាពលរដ្ឋយល់ហើយខ្ញុំបានបញ្ជាក់ឲ្យថាមែនទែនប្រជាពលរដ្ឋដែលចង់ធ្វើផ្លូវនៅក្បាត់ព្រំដែនចង់ធ្វើរបងចង់ចូលរួមចំណែកនឹងយូរហើយ
ចឹងសូមបញ្ជាក់ថាមុននឹងបង្កើតមូលនិធិហ្នឹងតែខ្ញុំមើលក៏មានចលនាច្រើនដែរតាមបណ្ដាញសង្គមចង់ឲ្យធ្វើរបងចង់ឲ្យធ្វើផ្លូវអីចឹងអញ្ចឹងស្របពេលហ្នឹងវាស្របជាមួយនឹងគោលនយោបាយមួយឆន្ទៈរបស់រដ្ឋាភិបាលរដ្ឋាភិបាលក៏ធ្វើប្រមហ្នឹងចឹងប្រជាពលរដ្ឋគ្រប់គ្រងគ្រប់គ្រងអញ្ចឹងយើងមិនបាច់ខ្វល់ពេកទៅឲ្យមានអ្នកឆ្លើយតបទាំងអ្នកនាំពាក្យអីមិនឆ្លើយតបនាំជឿក្បាលទេសំខាន់បើយល់ប្រជាពលរដ្ឋឲ្យយល់វាហ្នឹងហើយធ្វើឲ្យចេញពិតប្រាកដនោះហើយជារឿងដែលយើង